ដោយសារឪពុកម្ដាយបុប្ផាចង់លុបបំបាត់អំពើពុករលួយពួកគាត់បានចុះឈ្មោះទទួលយកបានប្រឆាំងអំពើពុករលួយរបស់អង្គការដំឡាភាពនៅកម្ពុជាដោយឥតគិតថ្លៃមុនពេលដែលបុប្ផាចាប់កំណើត3ខែលោកអ្នកក៏អាចចុះឈ្មោះទទួលយកបានប្រឆាំងអំពើពុករលួយដោយឥតគិតថ្លៃពីអង្គការដំឡាភាពកម្ពុជាដោយគ្រួសាររបស់បុប្ផាដែរពេលនេះឪពុកម្ដាយបុប្ផាកំពុងនាំបុប្ផាទៅចុះសម្បត្តិកំណើតបុប្ផាធំពេញរូបពេញរាងកំពុងធ្វើដំណើរយ៉ាងប្រញាប់ប្រញាល់ទៅរៀនថ្នាក់មហាវិទ្យាល័យឆ្នាំទី1យើងរួមគ្នាអនុវត្តសេចក្តីប្រកាសប្រឆាំងនឹងអំពើពុករលួយដោយយើងមិនសូកប៉ាន់យើងមិនស៊ីសំណូកយើងធ្វើការជាមួយបុគ្គលឬស្ថាប័នផ្សេងៗដើម្បីចូលរួមយុទ្ធនាការប្រឆាំងអំពើពុករលួយយើងសម្ដែងមតិប្រឆាំងអំពើពុករលួយនិងរាយការណ៍បទល្មើសពុករលួយយើងគាំទ្រតែបេក្ខជនសម្រាប់មុខតំណែងសាធារណៈដែលនិយាយថាទេចំពោះអំពើពុករលួយនិងបង្ហាញថាខ្លួនមានតម្លាភាពសុចរិតភាពនិងគណនេយ្យភាពបានប្រឆាំងអំពើពុករលួយជាមោទនភាពរបស់ខ្ញុំ